ហើយអាការខុសរបស់មិឆាទិដ្ឋិនេះមិនព្រមបើកឱកាសឲ្យសត្វលោកនឹងបានត្រូវវិញទេបើអត់មានការសែបគប់សប្បុរសអត់មានប្រពន្ធត្រាស់ដឹងទេសកាយតិធិជាដើមនឹងមិនប្រឡែងមិនអស់ទេញាតិញោមចេះតែចម្រើនទៅវិប្រោកិលេសទាំងឡាយទាំងពួងវាអត់មានថ្ងៃណាមួយដែលថាដល់កំណត់វានឹងត្រូវសាបរលាបទៅដូចជារបស់ក្នុងលោកគេថាវាត្រូវសាបទៅវិញអស់ទៅវិញជាធម្មតាសឹករិចរិលអីទេកិលេសនឹងបើអត់មានការអប់រំចិត្តអត់មានការស្ដាប់ព្រះធម៌អត់បានប្រព្រឹត្តនៅព្រហ្មចរិយធម៌ទេកិលេសនឹងអត់មានរីកអត់មានសោះសូនអត់មានរីងស្ងួតទៅដោយខ្លួនឯងបានទេកិលេសនឹងវាចេះតែចម្រើនទៅវាមិនមែនរីងស្ងួតទៅទេវាចេះតែចម្រើនទៅឧបមាថាសេចក្តីប្រាថ្នាការចង់បានដែលហៅថាលោភៈឬក៏ហៅថាតណ្ហានៅក្នុងអារម្មណ៍ផ្សេងផ្សេងវាមិនមែនថាយើងចង់បានហើយវាឈប់ចង់នោះឯណាតាមពិតជាមួយគ្នានឹងការចង់បានពេលដែលបានហើយទំហំនៃការចង់បានឬក៏ចំណង់នឹងវាកាន់តែធំទៅធំទៅវាអត់មានតូចទៅទេវាចេះតែរីករាលដាលវាចេះតែធំធាត់ទៅវាអត់មានថាកាន់តែរួមទៅទេជាមួយគ្នានឹងការបានតាមបំណងក្តីមិនបានតាមបំណងក្តីសេចក្តីប្រាថ្នានឹងវាចេះតែធំទៅវាអត់មានថាអស់ទៅឯងឯងទេបន្តតែបុគ្គលនោះមានសេចក្តីសន្តោអត់ធន់ហើយនឹងមានសតិនឹងទៅអាចដើម្បីធ្វើឲ្យចំណងចំណូលចិត្តសេចក្តីប្រាថ្នាទៅនៅក្នុងអារម្មណ៍ទាំងឡាយទាំងពួងនឹងវាស្រាក់ស្រាន់វាធូរស្រាលខ្លះពុំនោះទេគឺថាវាចេះតែចម្រើនទៅវាចេះតែធំទៅហើយអត់មានទីបញ្ចប់ទៀតណាដោយសារតែរបស់ទាំងអស់នឹងវាជាគ្រឿងញៀនវាធ្វើឲ្យចិត្តនឹងជាប់ជំពាក់ខ្លាំងណាទៅនៅក្នុងវត្ថុទាំងឡាយទាំងពួងនឹងជាពិសេសរបស់ដែលខ្លួនស្រឡាញ់ខ្លួនចូលចិត្តនឹងវាជារបស់មួយដែលញៀនបំផុតសម្រាប់ជីវិតយើងនឹងធ្វើឲ្យយើងជាប់ជំពាក់ខ្លាំងណាណាសត្រូវក្នុងខ្លួនរបស់យើងគឺជាមួយរបស់ស្រឡាញ់នឹងតែម្ដងរបស់ដែលយើងស្រឡាញ់គឺជាសត្រូវមួយសំខាន់ដែលអ្នកណាអ្នកណាក៏មិនដឹងថាជាសត្រូវដែរហេតុអីបានហៅថាជាសត្រូវវាព្រោះថាយើងស្រឡាញ់របស់ណាហើយយើងក៏តែងតែធ្វើឲ្យសង្សារវដ្តវែងឆ្ងាយរកទីបំផុតគ្មានដោយសារតែការស្រឡាញ់ការចូលចិត្តទៅនៅក្នុងរបស់នោះដូច្នេះរបស់ដែលយើងស្រឡាញ់នឹងអ្វីត្បិតបើថាយើងចូលចិត្តប៉ុន្តែបើយើងគិតឲ្យដល់ទៅវិញរបស់ណាដែលយើងស្រឡាញ់បំផុតហើយកាន់តែស្រឡាញ់ខ្លាំងរបស់នោះគឺរឹងរិតតែធ្វើឲ្យយើងຕົកខ្លាំងនឹងគឺជាការពិតសេចក្តីនេះមិនមែនបានន័យថាឲ្យញាតិញោមនឹងឈប់ស្រឡាញ់អ្នកណាអ្នកណាកូនចៅទ្រព្យសម្បត្តិអីទេប៉ុន្តែភាពជាក់ស្ដែងទៀតណាភាពជាក់ស្ដែងឬក៏ការពិតនៃធម្មជាតិនឹងគឺអញ្ចឹងកាលណាបើយើងស្រឡាញ់របស់ណាខ្លាំងហើយសេចក្តីទុក្ខក៏កើតមកអំពីរបស់នឹងខ្លាំងផងដែរដោយសារតែយើងស្រឡាញ់របស់នឹងខ្លាំង
ចឹងរបស់ដែលយើងស្រឡាញ់ខ្លាំងហ្នឹងមិនប្រកាសថាល្អមិនប្រកាសថាស្មោះជាមួយយើងទេផ្ទុយទៅវិញអាចជាសត្រូវសម្រាប់យើងបាត់បង់នៅសួនពៀនដោយសារតែរបស់ដែលយើងស្រឡាញ់នឹងឯងនៅក្នុងមេរៀនបរិច្ចៈសមុខបាទដែលយើងរៀនអំពីផស្សៈជាបច្ច័យដល់តណ្ហាណាផស្សៈទាំង6មានចក្ខុសម្ផស្សឬយើងហៅថាចក្ខុសម្ផស្សៈអាចហៅសម្ផស្សៈក៏បានហៅថាចក្ខុសម្ផស្សក៏បានដែរគឺការប៉ះផ្ទុកតាមផ្លូវភ្នែកសោតសម្ផស្សការប៉ះផ្ទុកតាមផ្លូវត្រចៀកហូតដល់មនោសម្ផស្សនឹងការប៉ះផ្ទុកដែលហៅថាផស្សៈនេះឯងតែជាបច្ច័យទៅដល់វេទនាវេទនាការសោយអារម្មណ៍ហើយសុខទុក្ខអីយ៉ាងណាក៏ជាបច្ច័យដល់តណ្ហាការដែលសោយអារម្មណ៍ជាសុខជាទុក្ខមិនសុខមិនទុក្ខនៅជាកណ្ដាលហ្នឹងវាបើឱកាសដល់សេចក្តីប្រាថ្នាសម្បើមណាស់ក្នុងខណៈនៃការសោយនៅអារម្មណ៍ណាការសោយអារម្មណ៍ជាសុខជាទុក្ខវាធ្វើឲ្យយើងនឹងមានសេចក្តីប្រាថ្នាញាតិញោមគ្រប់ពេលវេលាទាំងអស់សេចក្តីប្រាថ្នាកើតឡើងក្នុងខណៈនៃការសោយអារម្មណ៍ក្នុងខណៈនៃការសោយនៅវេទនាពេលដែលយើងមានទុក្ខក៏ប្រាថ្នារកសុខពេលដែលបានសុខហើយក៏ប្រាថ្នារកសុខបន្ថែមទៀតនឹងគឺវេទនានឹងជាប្រក្រតីកើតឡើងមានអនុស័យមួយកើតនៅក្នុងវេទនាហ្នឹងដែលជារាគាដុស័យកើតឡើងហើយក៏ឧបត្ថម្ភទៅដល់សេចក្តីប្រាថ្នាវាដូចជាថាអ្នកដែលក្រខ្លាំងក្រីក្រទុកបាក់ណាស្រាប់តែសេចក្តីប្រាថ្នាក៏កើតឡើងថាសូមកុំឲ្យក្រអញខំកុំឲ្យក្រឃើញណាក្នុងគណៈដែលមិនតន់មានកំពុងតែក្រីក្រហ្នឹងក៏មានបំណងមួយថាមិនចង់ឲ្យក្រគឺចង់ឲ្យមានអូដែលកំពុងតែមានប្រសម្បត្តិមានលុយកាក់អីច្រើនពេញដៃក៏ថាមិនចង់ឲ្យក្រទៅវិញទេហ្នឹងហើយចង់ឲ្យមានប៉ុណ្ណឹងឬក៏លើសហ្នឹងគឺមិនចង់ឲ្យក្រមិនចង់ឲ្យក្រទៅវិញហើយក៏មិនចង់ឲ្យមានប៉ុណ្ណឹងដែរគឺថាសូមឲ្យលើសនឹងទៅទៀតនេះគឺសេចក្តីប្រាថ្នាហ្នឹងវាចេះតែចម្រើនទាំងនៅក្នុងភាពក្រីក្រទុក្ខលំបាកទាំងនៅក្នុងគណៈដែលមានបានអីហ្នឹងក៏ចម្រើននៅសេចក្តីប្រាថ្នាដែរសេចក្តីប្រាថ្នាហ្នឹងវាចេះតែចម្រើនទៅចម្រើនទៅដូច្នេះតណ្ហានឹងងាយកើតឡើងមិនថាតែទុក្ខវេទនាកើតឡើងសុខវេទនាកើតឡើងអទុក្ខមសុខវេទនាកើតឡើងទេសូម្បីក្នុងវេទនាទាំង3ឬក៏វេទនាទាំង5ណា
វាអាចជាបច្ច័យដល់តណ្ហាគឺសេចក្តីប្រាថ្នានឹងទាំងអស់ក្នុងគណៈនៃទុក្ខវេទនាកើតឡើងសភាពទុក្ខលំបាកកើតឡើងក៏ប្រាថ្នារកសុខសុខវេទនាកើតឡើងក៏ប្រាថ្នារកសុខនឹងបានថែមទៀតឃើញទេវាមានចេះស្កប់ស្កល់នោះឯណាហ្នឹងហើយវាអស់ហើយត្រឹមតែថាបានសុខហើយវានៅប្រាថ្នាសុខទៀតហ្នឹងវាអត់មានចាប់ត្រឹមថាបានសុខហ្នឹងឯណាពេលដែលបានសុខវេទនាគឺការសោយអារម្មណ៍ជាសុខកើតឡើងហើយក៏ប្រាថ្នាត្រូវការនៅសេចក្តីសុខហ្នឹងបន្ថែមទៀតដូចជាព្រះរាជាប្របាទកោរៈជារាជដែលសាក់សួរចំពោះព្រះរតបាលថេរៈនៅកោធិតនិគមណានៅដែនកោរៈនឹងទោះថាលោកម្ចាស់ខ្ញុំកណាអត់យល់អំពីធម្មទេសដែលព្រះដ៏មានព្រះភិក្ខុព្រះអង្គសម្ដែងថាឧណោលោកោអតតោតណ្ហាទាសោសត្វលោកនឹងខ្វះកណ្ដាស់ជានិច្ចជាខ្ញុំបំរើរបស់តណ្ហាហើយខ្ញុំកណ្ដាលណាខ្វះខ្ញុំមិនណាទៅជាអ្នកបំរើរបស់តណ្ហានោះខ្ញុំមិនណាអត់យល់ទេព្រោះខ្ញុំកណ្ដាលនេះជាព្រះរាជាបានព្រះថេរៈលោកអធិប្បាយថាមហារាជពេលដែលបានឮដំណឹងពីបរិសដែលគួរទុកចិត្តម្នាក់មកអំពីទិសខាងកើតគេប្រាប់ថាមានស្រុកនៅទិសខាងកើតមានសភាពសម្បូរសប្បាយរុងរឿងណាស់មនុស្សច្រើនសត្វពីអណៈច្រើនប្រសម្បត្តិច្រើនតែមហារាជគិតយ៉ាងណាដែរខ្ញុំមិនណានឹងលើកតបដើម្បីទៅចាប់យកនៅស្រុកនោះហ្នឹងហើយច្បាំងយកស្រុកនឹងដើម្បីគ្រប់គ្រងជាអាណាខេត្តរបស់ខ្ញុំកណ្ដាលចាប់បើលឺដំណឹងថាមាននៅខាងត្បូងនគររបស់មហារាជមហារាជទៅទៀតទៅទៀតហើយខាងលិចខាងជើងទៅទាំងអស់អត់មានថាមិនចង់ទៅទេឲ្យតែលឺថាស្រុកណាល្អមានស្រុកនឹងគឺថាចង់តែលើកតបទៅដើម្បីច្បាំងយកនៅទឹកដីហ្នឹងនឹងឯងដែលឈ្មោះថាតណ្ហាហើយសត្វលោកអត់ចេះឆ្អែតដោយសេចក្តីប្រាថ្នានឹងសូម្បីតែមហារាជាស្ដេចផែនដីក៏អត់មានឆ្អែតអីបន្តិចបន្តួចទេនៅតែឃ្លាននៅតែស្រេកនឹងដែលព្រះរតបាលោកសំដែងទៅតាមធម្មទេសៈរបស់ព្រះដ៏មានព្រះភិក្ខុដែលព្រះអង្គសំដែងថាសត្វលោកទាំងអស់គ្នានឹងគឺថាខ្វះកន្លះជានិច្ចជាខ្ញុំបំរើដាច់ថ្លៃរបស់តណ្ហាតណ្ហាគឺសេចក្តីប្រាថ្នានឹងបង្កប់បញ្ជាប្រើនឿយហត់ទាំងយប់ទាំងថ្ងៃទុកលំបាកប៉ុណ្ណាគឺបំរើសេចក្តីប្រាថ្នារបស់ខ្លួនឯងសេចក្តីប្រាថ្នានឹងសុទ្ធទេដោយច្រើនគឺមនុស្សយើងរស់នៅក្នុងការបំរើសេចក្តីប្រាថ្នាបំរើសេចក្តីចំណងហ្នឹងហើយតាំងអួតថាខ្លួនឯងវាក្រនបើប៉ុន្តែស្ថិតនៅក្នុងសភាពមួយដែលថាក្រោមអំណាចអាណានិគមរបស់លោភៈ
ឬក៏ហៅថាតណ្ហាសេចក្តីប្រាថ្នានឹងហើយវានៅក្រោមអំណាចនឹងគ្រប់គ្នាទាំងអស់លើកលែងតែព្រះអរិយបុគ្គលទេណាក្រន់តែអ្នកខ្លះក៏បំរើខ្លាំងខ្លះក៏បំរើមិនសូវខ្លាំងចឹងទៅហើយតណ្ហានឹងប្រើហើយបង្គាប់បញ្ជាឲ្យធ្វើនេះធ្វើនោះសពគ្រប់ទាំងអស់ដើម្បីឲ្យមានឲ្យបានតែតណ្ហានឹងសំបីបានបណ្ណាបានបណ្ណាក៏វាមិនដែលចេះមានអត់ចេះមានទេតណ្ហានឹងក្ររហូតមានបណ្ណាក៏នៅតែក្រខំប្រឹងធ្វើផ្ទះឲ្យធំតែនៅតែក្ររលលុយឲ្យបានច្រើនពីដើមមកមិនដែលមានលុយចាយដល់100 1000 10000អីទេប៉ុន្តែដល់ទៅបានប៉ុណ្ណឹងហើយនៅតែក្រទៀតបង្អួតបង្ហាញបញ្ញាគេឲ្យឃើញតែខ្លួនឯងវាមានប៉ុន្តែនៅក្នុងចិត្តវានៅតែក្រធ្វើស្អីស្អីមួយឲ្យអស់ថ្លៃដល់ទៅរាប់ម៉ឺនរាប់សែនរាប់លានដុល្លារហើយគេគិតថាខ្លួនអញនេះវាក្រនវាមានណាស់ប៉ុន្តែក្នុងចិត្តរបស់ម្ចាស់ទ្រព្យហ្នឹងគឺនៅតែក្រអីណាមិនមែនម្ចាស់ទ្រព្យហ្នឹងក្រទេប៉ុន្តែតណ្ហាអាស្រ័យនៅក្នុងហ្នឹងដែលវាធ្វើឲ្យក្រណាធ្វើឲ្យក្រហើយតើកាលណាក្រក្រខ្សត់ហើយវាត្រូវការស្វែងរកទៀតណាណាត្រូវការស្វែងរកបំពេញហ្នឹងហើយបំពេញឲ្យពេញហើយទៅងាយណាទៅបំពេញឲ្យពេញញាតញោមណាតណ្ហានេះធំណាធំជាងស្រះបបករណី50យោជនៅនេះដែនដីព្រះហេមពៀនទៅទៀតហើយធំជាងបឹងទន្លេសាបយើងទៅទៀតហើយយើងទៅយកដីទៅចាក់យកស្អីទៅចាក់ឲ្យពេញបឹងទន្លេសាបតែម្នាក់ឯងនោះវាមិនពេញទេហើយតណ្ហាលោកសំដែងថាដូចស្ទឹងដូចទន្លេដូចសមុទ្រណាវាអត់ចេះឆ្អែតអត់ចេះពេញអញ្ចឹងទៅយើងខំប្រឹងដើម្បីផ្គប់គុណយ៉ាងណាក៏វានៅតែស្រេកទៀតវាអស់ហើយនៅត្រឹមស្រេកនឹងរហូតតែម្ដងអញ្ចឹងបានន័យថាលំបាកផ្គប់ហើយទីបំផុតយើងបំរើសេចក្តីប្រាថ្នាបំរើតណ្ហាហ្នឹងរហូតដល់ស្លាប់ហើយនៅអត់ពេញទៀតហើយមិនមែនស្លាប់មួយជាតិពីរជាតិ5ជាតិបានពេញម្ដងទេមកសង្សារវត្តកន្លងមកនឹងយើងបំរើរាប់ម៉ឺនសែនកោតជាតិរាប់ប្រមាណមិនបានហើយដែលវាអត់ចេះពេញសោះសូតែបានជាតិណាបានពេញម្ដងទៅវាអត់ណាកលាស់រហូតខ្វះរហូតក្ររហូតសំបីក្នុងជាតិណានោះតែយើងបានជាសេដ្ឋីហើយតែក្នុងជាតិនោះយើងខ្វះដែរមិនចាំបាច់អីជាតិនេះឥឡូវថាយើងប៉ុណ្ណឹងណានៅក្នុងសភាបែបណារៀងរៀងខ្លួនហ្នឹងដឹងហើយប៉ុន្តែក្នុងកាលពីមុនមកតាមដែរព្រះពុទ្ធរេការដែលព្រះដ៏មានព្រះភាពព្រះអង្គបានត្រាស់សម្ដែងថាយើងទាំងអស់គ្នាធ្លាប់ជាស្ដេចណាធ្លាប់ជាស្ដេចផែនដីជាសេដ្ឋីកងសៃសេនាបតីរាជអាមាត្យប្រហិតកហបតីកហបតានីជាសេដ្ឋីជាសេដ្ឋីនីអីចឹងទៅ
ក៏ប៉ុន្តែក្នុងជាតិនោះនោះមិនដែលមានជាតិណាមួយដែលថាយើងស្កប់យើងក្រនយើងលមមទេគឺខ្វះរហូតអត់មានថ្ងៃពេញហើយរស់នៅជាមួយនឹងភាពខ្វះអញ្ចឹងរហេមរហាមអញ្ចឹងមានបានស្អីបានតែភាពខ្វះដោយសារតែកិលេសហ្នឹងវាបណ្ដាលឲ្យខ្វះវាធ្វើឲ្យខ្វះវាធ្វើឲ្យយើងអន្ទះអន្ទែងຕົកខ្លោចសាហើយតើកាលណាឃ្លានវាលំបាកណាស់ណាយញោមវាមិនស្រួលទេស្រែកឃ្លាននេះលំបាកណាស់ឧបមាថាញាតិញោមទាំងអស់គ្នាស្រែកទឹកហើយអត់មានផឹកអត់មានទឹកសម្រាប់ក្រែផឹកអញ្ចឹងទៅហើយស្រែកកាន់តែខ្លាំងទៅខ្លាំងទៅអត់មានទឹកសម្រាប់ផឹកហើយដល់តែមានតិចតួចពេកវាអត់ក្រាន់ណាវាអត់សើមក៏បានបាត់ការនៅហត់ស្រេកខាស់កអីហ្នឹងវាលំបាកណាស់ហើយសេចក្តីចំណងក្នុងតណ្ហាហ្នឹងឧបមាទៅនៅក្នុងរឿងហ្នឹងវាលំបាកជាងនឹងទៅទៀតវាលំបាកជាងដើរផ្លូវឆ្ងាយហើយស្រេកទឹកហើយរកទឹកផឹកវាលំបាកហ្នឹងណាឬក៏លោកឧបមាម្យ៉ាងទៀតថាអ្នកស្រេកទឹកខ្លាំងមែនទែនដល់ទៅផឹកទឹកអំបិលផឹកទឹកសមុទ្រវាអត់មានបាត់ស្រេកអីទេផឹកទឹកសមុទ្រហ្នឹងមានតែស្រេចឹងឯងរឿងក្នុងលោកដូចគ្នាចឹងដែររបស់ដែលយើងគិតថាពេលដែលបានរបស់នឹងហើយយើងគិតថាវាស្រួលហើយយើងសុខហើយពេលដែលបានរបស់នឹងហើយយើងគិតថាល្អហើយស្រួលហើយសនុកហើយគ្រប់ហើយក្រនហើយនេះគ្រាន់តែជាការបោកបញ្ឆោតរបស់វិញ្ញាណព្រោះវិញ្ញាណហ្នឹងមានយុប្រមាញ់ចវិញ្ញាណណាស់ណាវិញ្ញាណហ្នឹងជាកលនិយាទាំងបោកបញ្ឆោតចិត្តរបស់យើងបោកបញ្ឆោតឲ្យយើងគិតថាធ្វើអញ្ចឹងទៅវាគ្រប់ធ្វើអញ្ចេះទៅវាក្រាន់វាល្មមប៉ុន្តែវាមិនបានល្មមអីតែមកផ្លែតហ្នឹងទីក៏ស្រេកទៀតឃ្លានទៀតក៏ហល់ក៏ហាយទៀតហ្នឹងអញ្ចឹងរស់នៅជាមួយនឹងបាបអកុសលឬក៏រស់នៅជាមួយនឹងចំណងហ្នឹងរស់នៅជាមួយនឹងការចង់ហ្នឹងឲ្យការចង់នឹងបៀតបៀនជីវិតរបស់យើងសម្បើមទៅធ្វើឲ្យការចង់នឹងវាគ្របសង្កត់ទៀតគ្របសង្កត់ពេលលើចិត្តយើងទាំងមូលទៅទៀតមិនថាចាស់មិនថាក្មេងឲ្យសេចក្តីចំណងនឹងគ្របសង្កត់ពីលើទៅហើយតាំងទុកសោកណាទុកសោកកន្តុកន្តែងសម្រាលមិនលក់សម្រាកសម្រាលម្ដងនឹងទាំងរំនឹងបានលក់គិតឯមុខគិតឯក្រោយខ្លាចខ្វះនេះខ្វះនោះនឹងជាការមានគំនិតនឹងក៏ជាការល្អទៅដែរក៏ប៉ុន្តែយើងពិចារណាសេចក្តីពិតធៀបពិតគឺយើងកំពុងតែរស់នៅក្រោមអំណាចរបស់តណ្ហាគ្រប់គ្រងធ្វើឲ្យចិត្តរបស់យើងនឹងទុកលំបាកណាអ្នកម្នាក់ទុកលំបាករែងខ្លោចសាសម្បើណាស់ងាកខ្វះនេះខ្វះនោះអីតាំងពីណាពីណៃមកតាំងពីក្មេងមករហូតមកដល់ពេលនេះហើយអាយុប៉ុណ្ណឹងចិត្តដល់ពេលទៅវិញហើយនៅតែខ្វះទៀតខ្វះទៀតអញ្ចឹងបានជាការសិក្សាពធនឹងលោកឲ្យកំណត់ដឹងថាអ្វីដែលកំពុងតែចង់កំពុងតែប្រាថ្នានឹងក៏គឺជាលោភៈណាជាលោភៈចិត្តប៉ុណ្ណោះដែលត្រឹមតែជាចិត្តទេការកើតឡើងនៃចិត្តគឺសេចក្តីប្រាថ្នាត្រូវការហ្នឹងហៅថាលោភៈចិត្ត
ស្តបឋានរលឹកតនក្នុងសភាវៈហ្នឹងគឺចិត្តលោភឬក៏លោភៈចិត្តដែលកើតឡើងធ្វើទូនីតិចង់បានធ្វើទូនីតិត្រូវការប្រាថ្នាហើយដែលមិនមែនជាសត្វជាបុគ្គលអ្វីទាំងអស់ចិត្តនឹងគ្រាន់តែមានកិច្ចមួយកើតឡើងហើយក៏ប្រាថ្នារកអារម្មណ៍ប៉ុណ្ណឹងទៅទេប៉ុន្តែមិនមែនយើងទេគឺត្រឹមតែជាចិត្តប៉ុណ្ណោះដែលយើងចេះតែរត់តាមចិត្តនឹងធ្វើតាមចិត្តនឹងដោយសារតែគិតថាចិត្តនឹងជាខ្លួនយើងយើងនឹងគឺជាចិត្តហើយដល់ទៅសតិរលឹកតនឃើញចិត្តនឹងគឺជាចិត្តបរមត្ថសុទ្ធដែលមិនមែនជាខ្លួនយើងតាំងនឹងដែលផុតចាកអំពីសេចក្តីប្រាថ្នាវិប្រោះបានឃើញនៅចិត្តនោះនោះវាមិនមែនជាខ្លួនរបស់យើងសូម្បីសេចក្តីប្រាថ្នាកើតឡើងក៏កើតឡើងទៅវិប្រោះហេតុគ្រប់គ្រាន់នៃសេចក្តីប្រាថ្នាដោយអារម្មណ៍ដោយវត្ថុដោយទ្វីអីប៉ះស្ទប់គ្នាមានផាសៈគ្រប់គ្រាន់ហើយក៏កើតវេទនាទៅវេទនាកើតឡើងក៏មានសេចក្តីប្រាថ្នាអញ្ចឹងទៅជារឿងធម្មតាទេប៉ុន្តែស្រាប់តែបញ្ញាបានកើតឡើងបន្ទាប់ពីនោះបញ្ញាក៏បានឃើញថានឹងគឺជាចិត្តទេតាតែយើងគិតស្មុគស្មាញក៏ដូចភ្នំរឿងរាវរឿងដែលដោះស្រាយរួចហើយក៏វាបានខ្លះទៅរឿងដែលមិនទាន់ដោះស្រាយនឹងក៏វានៅសល់ច្រើនណាស់ច្រើនក៏ពេញផ្ទះអីវ៉ៃវ៉ាន់ពុតខោអាវទុកក្នុងផ្ទះហ្នឹងវាបត់ដាក់នឹងទូហើយហើយក៏ប៉ុន្តែនៅដោយឡែករឿងរាវនឹងជាតកោម្ដុំណាញាតញោមឲ្យវាច្រើនពេកក៏ប៉ុន្តែសតិរលឹកតនក៏បានឃើញនៅរឿងទាំងអស់នោះគឺត្រឹមតែជាធោឬក៏បានឃើញត្រឹមតែជាចិត្តតែជាចិត្តបរមត្ថសុទ្ធផុតចាកសត្វបកុលទូខ្លួនដែលអត់មានយើងអ្នកត្រូវការអ្នកប្រាថ្នាទេញាតញោមនឹងមិនមែនញាតញោមខ្វះញាតញោមនឹងអត់មានញាតញោមមិនដាអ្នកប្រាថ្នាអត់មានញាតញោមណាអ្នកបរិបូរដោយភាពចំណង់ចង់បានអីទេបើមិនមានលោភៈនឹងទេអត់មានឈ្មោះថាយើងនឹងជាអ្នកលោភលន់ទេណាតតែលោភៈនឹងកើតឡើងឯតើទៅសន្និមត់ថាអូអញចង់បាននេះអញចង់បាននោះរហូតដល់យើងសន្និមត់ថាគាត់នឹងលោភណោះនេះដោយសារអីដោយសារតែលោភៈចិត្តនឹងកើតឡើងក៏មានបកុលបញ្ញត្តិមួយទៅថាអ្នកលោភមនុស្សលោភណាប៉ុន្តែដោយសារតែមានលោភៈនឹងវាកើតឡើងទៅសន្និមត់ទៅអញ្ចឹងបានហើយបើអត់មានលោភៈនឹងកើតឡើងទេតែសន្តមតថាមានអ្នកលោភដោយមិនដេចតាវាអត់មានទេអញ្ចឹងរឿងគ្រប់យ៉ាងគឺបរមត្ថកើតឡើងទៅបញ្ញត្តិនឹងសន្តមតពីលើបរមត្ថនឹងអញ្ចឹងអត់មានញាតញោមណាអ្នកខ្វះអ្នកខាតអ្នកស្រេកអ្នកឃ្លាននោះណាអត់មានទេពីព្រោះតាមតែជាចិត្តដែលកើតឡើងធ្វើទូនីតិឲ្យក៏រលត់ទៅវិញទៅចិត្តនឹងដឹងអារម្មណ៍ផ្សេងផ្សេងដឹងខ្វះដឹងខាតដឹងសក់ដឹងទុកហើយក៏រលត់ទៅវិញទៅវិជាអ្នកលក្ខណងលក្ខណៈរបស់ចិត្តគ្រាន់តែកើតឡើងដឹងច្បាស់នៅអារម្មណ៍ហើយក៏រលត់ទៅវិញទៅហើយអត់មានត្រូវការអីទេចិត្តហ្នឹងក៏រលត់ទៅអត់មានយកស្អីទៅតាមជាមួយទេចិត្តជាលោភៈចិត្តជាទោសៈចិត្តមោហៈចិត្តក្តីណាហ្នឹងគឺ
កើតឡើងហើយក៏រលត់ទៅវិញជាធម្មតាអញ្ចឹងទៅអត់មានយកស្អីទៅតាមទេដូចជាតណ្ហាដែលកើតឡើងហើយប្រាថ្នារូបប្រាថ្នាសំឡេងក្លិនរសហោថាពៈប៉ុន្តែតួតណ្ហាគឺសេចក្តីប្រាថ្នាដែលកើតឡើងហើយចង់បានត្រូវការហើយណាតណ្ហាហ្នឹងក៏រលត់ទៅដូចជាតណ្ហាតាមផ្លូវភ្នែកឃើញរូបល្អប្រាថ្នារីករាយជាមួយនឹងរូបល្អអីចឹងទៅសំឡេងពីរោះក្លិនក៏អូបរសឆ្ងាញ់ផលតពៈល្អធម្មារម្មណ៍ល្អអីហ្នឹងក៏យើងប្រាថ្នាត្រូវការប៉ុន្តែចិត្តដែលប្រាថ្នាចិត្តដែលត្រូវការហ្នឹងរលត់ទៅរលត់ទៅមានយកអីទៅតាមមានយករូបទៅតាមទេចិត្តដែលប្រាថ្នាហ្នឹងរលត់ទៅកើតហើយរលត់ទៅមានយកសំឡេងដែលពីរោះហ្នឹងទៅតាមជាមួយទេអត់ទេអត់មានយកបានទេសំឡេងដែលតណ្ហាប្រាថ្នាជាសត្វតតណ្ហាទៅណាដែលកើតឡើងនៅក្នុងសោតៈទ្វីទេណារៀងរៀងខ្លួនចែកផ្លូវគ្នារលត់ទៅសោតៈវិញ្ញាណក៏រលត់សំឡេងហ្នឹងក៏រលត់សោតៈសម្ផាសៈក៏រលត់សត្វតតណ្ហាហ្នឹងក៏រលត់ទៅអត់មានសេះសល់អីទេរលត់បាត់ទៅដូច្នេះវាអត់មានត្រូវបានស្អីទេសេចក្តីប្រាថ្នាចំណង់ចង់បានហ្នឹងវាគិតថាពេលដែលចង់ហើយត្រូវការហើយវាហាក់បីដូចជាថានឹងបានអ្វីមួយណាដែលខ្លួនគិតខ្លួនប្រាថ្នាហ្នឹងក៏ប៉ុន្តែវាអត់មានត្រូវបានស្អីញាតិញោមពីព្រោះវាចែកផ្លូវគ្នារលត់ទាំងអស់យើងគិតមើលទាំងចក្ខុវិញ្ញាណក៏រលត់ចក្ខុប្រសាទក៏រលត់ណារូបារម្មណ៍ហ្នឹងក៏រលត់ទៅទាំងអស់ចែកផ្លូវគ្នារលត់ហើយតណ្ហាអាស្រ័យផ្លូវភ្នែកហ្នឹងក៏រលត់អាស្រ័យផ្លូវត្រចៀកច្រមុះអណ្ដាតកាយចិត្តហ្នឹងក៏រលត់ទៅអត់មានសល់អីទេដូច្នេះតួតណ្ហាខ្លួនឯងហ្នឹងអត់នឹងបានស្អីផងហើយប្រាថ្នាទៅអីទៅប៉ុន្តែដល់តែបានមកហើយគ្មានបានយកស្អីទៅជាមួយទេរៀងខ្លួនចែកផ្លូវគ្នារលត់ស្រាប់យល់ដែរអញ្ចឹងញាតិញោមគ្រប់យ៉ាងទាំងអស់ទាំងក្រនតែជាការកើតឡើងរបស់ចិត្តមួយខណៈជាតោសៈជាលោភៈជាមោហៈហើយយើងក៏រើសយកនៅចិត្តទាំងអស់នោះថាជាខ្លួនយើងទៅក៏សង្កល់ថាយើងអ្នកខឹងយើងអ្នកស្អប់យើងអ្នកស្រឡាញ់យើងអ្នកវង្វេងហើយក៏ប្រកាន់ថាមានយើងក្នុងនឹងដោយប្រការណាណាក៏វង្វេងទៅនៅក្នុងបញ្ញត្តិនឹងទៅហើយបើយើងសិក្សាបរមត្ថជ្រៅទៅតើវាមានខ្លួនយើងមកពីណាអ្នកត្រូវការហើយមានខ្លួនយើងឯណាអ្នកស្អប់អ្នកស្រឡាញ់អីនោះវាអត់មានទេគឺត្រឹមតែជាចិត្តប៉ុណ្្នឹងទេដល់ល្កិតបានអញ្ចឹងជ្រៅទៅអញ្ចឹងណាញាតិញោមនឹងផុតទៅផុតអត់មាននៅក្នុងលោភៈអត់មាននៅក្នុងទោសៈអត់មាននៅក្នុងមោហៈទេអត់មានកង្វល់កង្វាយថាអឺមិនក៏ខ្ញុំលោភមិនឥឡូវហ្នឹងខ្ញុំគិតអីក៏គិតច្រើនម្ល៉េះរឿងគិតវាគិតទៅវាព្រោះការគិតហ្នឹងវាកើតឡើងវាមានអារម្មណ៍សម្រាប់គិតក៏វាគិតទៅប៉ុន្តែបើញាតិញោមមានសតិមួយកើតឡើងណាឃើញការគិតហ្នឹងគឺត្រឹមតែជាចិត្តណាបើសតិកើតឡើងណាមិនមែនយើងបញ្ជាទេបើសិនជាសតិកើតឡើងមានហេតុនៃសតិកើតឡើងក៏ឃើញការគិតហ្នឹងវាអត់មានយើងអ្នកគិតនោះឯណាព្រោះការគិតហ្នឹងបើអត់មានចិត្តអ្នកគិតមានញាតិញោមអ្នកគិតទេមានទេអត់ទេបើចិត្តហ្នឹងមិនគិតទេឈ្មោះថាញាតិញោមគិតទៅរួចទេញាតិញោមមានស្អីគិតវាអត់មានស្អីគិតទេពេលគិតគឺចិត្តគិតពេលខឹងចិត្តខឹងពេលស្រឡាញ់ចិត្តស្រឡាញ់ឃើញទេហើយស្រាប់តែយើងថាយើងអ្នកស្រឡាញ់យើងអ្នកគិតយើងអ្នកខ្វល់ខ្វាយក៏ប៉ុន្តែបើអត់មានចិត្តទាំងឡាយទាំងពួងនឹងធ្វើទូនីតិគិតស្រឡាញ់
ស្អប់ខឹងក្រោតចណែនបែនទីអីទេបើអត់មានចិត្តនឹងជាកុសលអកុសលនឹងកើតឡើងទេមានអីសន្និបាតថាជាខ្លួនរបស់យើងទៅអត់មានទេចឹងបានថាសូមបីតណ្ហានឹងក៏រាប់បញ្ចូលនៅក្នុងបដិច្ចសមុប្បាទដែលជាធោជាបច្ច័យតតគ្នាដែលតួបដិច្ចតួតណ្ហាខ្លួនឯងនឹងវាអត់មានអ្នកណាអ្នកបង្កើតទេគឺកើតឡើងអាស្រ័យវេទនាហើយវេទនានឹងកើតមកអំពីផស្សៈជាបច្ច័យផស្សៈជាបច្ច័យហើយឲ្យកើតវេទនាការស៊ីសោយនៅអារម្មណ៍ហើយក៏កើតមាននៅតណ្ហាទៅហើយតណ្ហាកើតតាមផ្លូវទៅកើតតាមផ្លូវណែភ្នែកទៅត្រចៀកទៅច្រមុះទៅអណ្តាទៅកាយទៅចិត្តទៅឈ្មោះថាតណ្ហាទាំង6គណៈតណ្ហា6តណ្ហាតាមផ្លូវភ្នែក1ណាតាមផ្លូវត្រចៀក2តាមផ្លូវច្រមុះ3តាមផ្លូវអណ្តាត4តាមផ្លូវកាយ5តាមផ្លូវចិត្ត6តណ្ហា6ហ่ะហើយបន្តទៀតបន្តពីតណ្ហា6ហ្នឹងតណ្ហាដែលប្រព្រឹត្តទៅជាកាមតណ្ហាគឺសេចក្តីប្រាថ្នាសេចក្តីត្រេកអរហៅថាកាមតណ្ហាសេចក្តីប្រាថ្នាត្រេកអរក្រនតញាតញោមយើងឃើញផ្កាស្រស់ស្អាតល្អអូផ្កាល្អស្អាតប៉ុណ្ណឹងកាមតណ្ហាកើតឡើងឧបាកនេះគឺជាពាក្យរបស់ព្រះពុទ្ធជាម្ចាស់មែនពាក្យថាកាមតណ្ហានឹងសំដៅទៅដល់រឿងប្រុសស្រីណាយណៃឆ្ងាយវែងឆ្ងាយទេសពតឬសំឡេងដៃប្ររុសអីមិនបន្តិចប៉ុណ្ណឹងក៏ហៅថាសត្វតតណ្ហាអីកើតឡើងបាត់ទៅហើយសេចក្តីប្រាថ្នាសេចក្តីត្រេកអរនៅក្នុងវត្ថុកាមមានរូបជាដើមឈ្មោះថាកាមតណ្ហាសេចក្តីប្រាថ្នានៅរូបណាហើយក្នុងរូបមួយហ្នឹងក៏មានតណ្ហាប្រព្រឹត្តទៅក្នុងសំឡេងក៏មានតណ្ហាប្រព្រឹត្តទៅជាកាមតណ្ហាជាភវៈតណ្ហាជាវិភវៈតណ្ហាព្រោះតណ្ហាលោកចាយជា3តណ្ហា6ហ្នឹងបើសរុបពីតណ្ហាលោកចាយជា3ផ្នែកណា1ហ្នឹងគឺកាមតណ្ហាណាគឺសេចក្តីប្រាថ្នាសេចក្តីត្រេកអរក្នុងវត្ថុកាមញាតិញោមធ្លាប់ត្រេកអរជាមួយនឹងរូបទេធ្លាប់ត្រេកអរជាមួយនឹងសំឡេងទេធ្លាប់ហ្នឹងហើយទាំងក្លិនទាំងរសទាំងផោថាពៈធម្មារម្មណ៍ក៏ដូចគ្នាដែរនឹងលោកឲ្យឈ្មោះថាកាមតណ្ហាហើយដល់ទៅភវៈតណ្ហានោះតើដូចម្ដេចក្នុងព្រះតកថាលោកសំដែងសេចក្តីត្រេកអរក្នុងរូបបដែលឹងក្នុងរូបសំឡេងក្លិនរសផោថាពៈនិងធម្មារម្មណ៍បដែលឹងក៏ប៉ុន្តែវាមានតតិកើតជាមួយកើតជាមួយក្នុងខណៈនៃការត្រេកអរនោះដោយសាសតៈតតិសាសតៈតតិហ្នឹងសាសតៈតតិប្រែថាតតិឃើញថាទៀងទៀងណាត
ទៀងថារូបនឹងទៀងស្រឡាញ់រូបណាសង្កល់ថារូបនោះទៀងឬសំឡេងណាសង្កល់ថាសំឡេងនោះទៀងក្លិននោះទៀងរសនោះទៀងផោតពៈទៀងធម្មរម្មទៀងដោយសាសតៈសនឹងសជើងសតសាសតៈតថេណាប្រែថាតថេដែលយល់ថាទៀងណាដូច្នេះក្នុងខណៈនៃសេចក្តីត្រេកអរក្នុងខណៈនៃសេចក្តីត្រេកអរនៅក្នុងរូបដែលគិតថាទៀងហ្នឹងក្នុងពេលនោះមិនឲ្យឈ្មោះថាកាមតណ្ហាទៀតទេឲ្យឈ្មោះថាភវៈតណ្ហាយល់នៅយន្តយោណារូបដែលយើងស្រឡាញ់ហ្នឹងស្រឡាញ់ធម្មតាបើអត់មានសង្កតៈទិដ្ឋិអីកើតឡើងហៅថាកាមតណ្ហាទៅក៏ប៉ុន្តែនៅពេលដែលទិដ្ឋិមួយកើតជាមួយនឹងតណ្ហាហ្នឹងព្រោះក្នុងគណៈតណ្ហាកើតឡើងសេចក្តីប្រាថ្នាកើតឡើងអាចមានទិដ្ឋិមិឆាទិដ្ឋិកើតជាមួយជាហោហាយច្រើនណាស់ក្នុងនោះមានប្រភេទនៃទិដ្ឋិគឺមានសង្កតៈទិដ្ឋិហើយនឹងអុឆេតៈទិដ្ឋិតែកើតឡើងបាទក្នុងខណៈនោះលោភៈនោះសង្កល់ថារូបនឹងទៀងលោភៈនោះគឺថាជាតណ្ហាហៅថាភវៈតណ្ហាហើយបើលោភៈឯណាឬក៏តណ្ហាឯណាដែលកើតព្រមជាមួយនឹងអុឆេតៈទិដ្ឋិក៏ឈ្មោះថាវិភវៈតណ្ហាអុឆេតៈទិដ្ឋិហ្នឹងប្រាប់ថាទិដ្ឋិដែលសង្កល់ថាដាច់សូន្យដូចជាអ្នកដែលធ្វើអំពើបាបក៏គិតថាបាបហ្នឹងវាមានឲ្យផលឯណាអត់ទេស្លាប់ទៅសូន្យហើយហ្នឹងមិនមានត្រូវបានផលកើតជានេះកើតជានោះអីទៀតណាអត់ទេអញ្ចឹងវាសូន្យទេសត្វលោកសូន្យទៅទេទៅឃើញទេសូន្យទៅទេទៅវាអត់មានត្រូវសោយផលយ៉ាងណាយ៉ាងណាទេសូម្បីធ្វើបាបកម្មណាណាក៏អត់មានត្រូវទទួលផលកម្មដែរពីព្រោះសូន្យអានឹងដោយអុឆេតៈតថេគឺតថេឃើញថាដាច់សូន្យណាហើយតណ្ហាឯណាដែលកើតព្រមជាមួយនឹងអុឆេតៈតថេនោះហៅថាវិភវៈតណ្ហាវិភវៈតណ្ហាអាចកើតឡើងជាមួយនឹងរូបសំឡេងក្លិនរសផោតផពៈធម្មារម្មណ៍ឯក្នុងជីវិតប្រចាំថ្ងៃក៏អាចមានអញ្ចឹងទៅដែរបើសិនជាអ្នកអត់សូវបានសិក្សាព្រះធម៌ហ្នឹងជនជាមច្ឆាទិដ្ឋិសេចក្តីប្រាថ្នាកើតឡើងដោយច្រើនគឺកើតជាមួយនឹងអុឆេតៈទិដ្ឋិអញ្ចឹងទៅណាសេចក្តីប្រមាទកើតឡើងកើតជាមួយនឹងសាសតៈទិដ្ឋិទៅសង្កល់ថាប្រពន្ធកូនចៅញាតិមិត្តបងប្អូនទ្រព្យសម្បត្តិផ្ទះសម្បែងលុយកាក់មាសប្រាក់ឡានម៉ូតូគ្រប់សពបែបយ៉ាងទៀងក្នុងខណៈនោះហៅថាភវៈតណ្ហាហើយបើឃើញថារបស់ទាំងឡាយទាំងពួងហ្នឹងវាអត់មែនថាជាបាបជាបុណ្យជាស្អីទេតែខ្លួនចង់បានអីហ្នឹងវាសូន្យទៅទៅទេសត្វលោកសូន្យទេណាសត្វលោកសូន្យទៅទេតែណាហ្នឹងក៏អុឆេតៈតថេហៅថាវិភវៈតណ្ហា
អញ្ចឹងនៅក្នុងនៅក្នុងរូបមួយរូបារម្មណ៍មួយក្នុងរូបមួយណាក្នុងពណ៌មួយហ្នឹងវាអាចមានកាមតណ្ហាហ្នឹងក៏អាចកើតឡើងជាមួយនឹងរូបហើយអាចមានស្អីទៀតក្នុងរូបហ្នឹងអាចមានតណ្ហាអីទៀតភវៈតណ្ហាក្នុងរូបហ្នឹងអាចមានវិភវៈទៀតអញ្ចឹងឃើញថាមានប្រមាណហើយមាន3ណាបាទក្នុងរូបមួយរូបារម្មណ៍មួយមាន3ហ่ะហើយក្នុងសំឡេងក្នុងសំឡេងក៏អាចមានកាមតណ្ហាភវៈតណ្ហាវិភវៈតណ្ហាឃើញថាមាន3ទៀតហើយក្នុងក្លិនក្នុងរសក្នុងផោតពៈក្នុងធម្មារម្មណ៍3ទាំងអស់ដោយអំណាចកាមតណ្ហាភវៈតណ្ហាវិភវៈតណ្ហាអញ្ចឹង3 6ដងប្រមាណ18ណានឹងសម្រាប់អារម្មណ៍ខាងក្រៅមានរូបារម្មណ៍ជាដើមដែលអាចមានតណ្ហា18រីឯតាមផ្លូវចិត្តខាងក្នុងអាយតនៈខាងក្នុងមានចក្ខុសោតៈធានៈជីវហាកាយចិត្តភ្នែកត្រចៀកច្មោះអណ្តាតកាយចិត្តអញ្ចឹងណាស្រឡាញ់ភ្នែកត្រេកអរនឹងភ្នែកឈ្មោះថាកាមៈតណ្ហាទៅសំគាល់ថាភ្នែកនឹងទៀងហៅថាភវៈតណ្ហាទៅហើយសំគាល់ថាភ្នែកនឹងដាច់សូន្យដោយសម្ដែងមុនហ្នឹងគឺវិភវៈតណ្ហាទៅហើយក្នុងភ្នែកហ្នឹងមាន3ដែរមានតណ្ហា3ដែរក្នុងត្រចៀកក៏មាន3ដូចគ្នាអញ្ចឹងដែរក្នុងច្រមុះក្នុងអណ្តាតក្នុងកាយក្នុងចិត្តមាន3ដូចគ្នា3ហ្នឹងគឺកាមតណ្ហាភវៈតណ្ហាវិភវៈតណ្ហាអញ្ចឹង3 6ដងដូចគ្នាអញ្ចឹងទៅទៅជា18 18បូកជាមួយនឹង18ខាងក្រៅនេះ18ខាងក្នុងបូកជាមួយនឹង18ខាងក្រៅស្មើ36ណាឃើញ36តណ្ហាច្រើនហើយ36តណ្ហាហ្នឹងលោកគុណជាមួយនឹងកាលទាំង3អតីតកាលក៏មាន36អនាគតកាលក៏មាន36បច្ចុប្បន្នកាលក៏មាន36បូកទាំងអស់ចូលគ្នាឃើញ108តណ្ហាណា108តណ្ហាប៉ុន្តែមិនមែនកើតម្ដង108ទេណាណាមួយដែលអាចកើតឡើងក្នុងចិត្តហ្នឹងណានេះជាមេរៀនដែលញាតិញោមត្រូវរៀនអំពីតណ្ហាទាំង108ហ្នឹងញាតិញោមមើលនៅក្នុងឯកសារដែលចែកជូនដល់អ្នកគ្នាហ្នឹងទៅហើយមើលតាមហ្នឹងក្នុងព្រះតកថាសម្ដែងអំពីតណ្ហានិទេសគាត់បីជ្រាបវិនិច្ឆ័យនិទេសនៃតណ្ហាកើតមានព្រោះវេទនាជាបច្ច័យតទៅតណ្ហា6យ៉ាងព្រះអង្គសម្ដែងទុកក្នុងនិទេសនេះ
ដោយសេចក្តីផ្សេងនៃរូបតណ្ហាជាដើមក្នុងតណ្ហាទាំង6នោះចំពោះតណ្ហានីមួយនីមួយត្រាស់ទុក3យ៉ាងដែលអាការៈប្រព្រឹត្តទៅក៏ក្នុងនិទេសតណ្ហាកើតមានព្រោះវេទនាជាបច្ច័យនេះមានអធិប្បាយថាតណ្ហាទាំង6ព្រះអង្គសម្ដែងហើយគឺប្រកាសហើយណាដោយអំណាចនៃឈ្មោះពលគឺអារម្មណ៍ថារូបតណ្ហាសត្វតណ្ហាកន្ធតណ្ហារសតណ្ហាហោថាពៈតណ្ហាធម្មតណ្ហាដោយបុត្រនៅគេប្រកាសឈ្មោះតាមបិតាថាសេតបុត្របុត្រសិទ្ធិព្រាហ្មណបុត្របុត្រព្រាហ្មណ៍បណ្ដាតណ្ហាទាំង6នោះក៏បីជ្រាបអត្តនៃពាក្យដោយនៃនេថារូបតណ្ហារូបេតណ្ហារូបតណ្ហាតណ្ហាក្នុងរូបឈ្មោះថារូបតណ្ហាដូច្នេះនឹងតណ្ហានឹងឲ្យឈ្មោះទៅតាមអារម្មណ៍បើតណ្ហានឹងវាជាប់ជាមួយនឹងរូបឲ្យឈ្មោះថារូបតណ្ហាទៅហើយបើសេចក្តីប្រាថ្នាជាប់ចម្ពាក់នឹងសំឡេងឲ្យឈ្មោះថារូបឬក៏ឲ្យឈ្មោះថាសត្វតេញាតិញោមនឹងឲ្យឈ្មោះថាសត្វតេសត្វតេនឹងប្រែថាសំឡេងណាសត្វតេតណ្ហាទៅមែនជាប់ចម្ពាក់នឹងសំឡេងក៏ឲ្យឈ្មោះថាកន្ធៈតណ្ហាវាអត់ត្រូវអញ្ចឹងឈ្មោះរបស់តណ្ហានឹងក៏មានអញ្ចឹងដែរណាក្នុងខណៈនៃការជាប់ចម្ពាក់នឹងក្លិនក៏ឈ្មោះថាកន្ធៈតណ្ហាអញ្ចឹងទៅទាំងអស់នឹងដូចគ្នាអញ្ចឹងសំដាយអំពីតណ្ហា100តណ្ហា18យ៉ាងជាតណ្ហា108ក៏បណ្ដាតណ្ហាទាំងនោះតណ្ហានីមួយនីមួយត្រាស់ទុក3យ៉ាងនេះគឺកាមតណ្ហាភវតណ្ហាវិភវតណ្ហាតាមអាការៈដែលប្រព្រឹត្តទៅពិតមែនក្នុងកាលណារូបតណ្ហានោះឯងត្រេកអរក្នុងរូបារម្មណ៍ដែលមកកាន់កន្លងចក្ខុដែលអំណាចនៃសេចក្តីត្រេកអរក្នុងកាមហើយប្រព្រឹត្តទៅឈ្មោះថាកាមតណ្ហានេះជាសេចក្តីបញ្យលដោយដែលខ្ញុំបានបញ្យលរួចមកហើយអញ្ចឹងក្នុងកាលណារូបតណ្ហាប្រព្រឹត្តទៅព្រមជាមួយព្រមដោយទិដ្ឋិដែលដំណើរទៅថារូបបារម្មណ៍នោះឯងទៀងទិដ្ឋិដូច្នេះក្នុងកាលនោះឈ្មោះថាភវតណ្ហាព្រោះថារាគៈកើតរួមជាមួយនឹងសាសតៈទិដ្ឋិត្រាស់ហៅថាភវតណ្ហាតែក្នុងកាលណារូបតណ្ហានោះកើតព្រមជាមួយនឹងអុឆេតៈទិដ្ឋិដែលប្រព្រឹត្តទៅថារូបនោះឯងដាច់សូន្យរមែងវិនាសដូច្នេះក្នុងកាលនោះឈ្មោះថាវិភវតណ្ហាព្រោះថារាគៈកើតរួមជាមួយនឹងអុឆេតៈទិដ្ឋិត្រាស់ហៅថាវិភវតណ្ហាសូម្បីក្នុងសត្វតណ្ហាជាដើមក៏នៃនេះដែរព្រោះហេតុដូច្នោះតណ្ហានេះទើបរួម118រួមជា18ណាតណ្ហាទាំងនោះណារូបខាងក្នុងជាដើមមាន18រូបខាងក្រៅក៏មាន18យ៉ាងព្រោះហេតុដូច្នោះទើបជាតណ្ហា36យ៉ាងណាតណ្ហាទាំងនោះជាអតីត36ណាអនាគត36បច្ចុប្បន្ន36រួមជាតណ្ហា108ដោយប្រការដូច្នេះ
កតណ្ហាទាំង108នោះកាលបំព្រួញចុះមកក៏បែកជ្រាបជាតណ្ហា6ដែលអំណាចនៃអារម្មណ៍មានរូបជាដើមឬជាតណ្ហា3ប៉ុណ្ណោះដែលអំណាចនៃកាមតណ្ហាជាដើមណាសេចក្តីអធិប្បាយសេចក្តីខាងក្រោមទៀតហ្នឹងក៏និយាយអំពីវេទនាដែលជាបច្ច័យដល់តណ្ហាទៀតណាហើយញាតិញោមអាចអានមើលខ្លួនឯងអញ្ចឹងទៅនៅក្នុងតណ្ហាដែលសរុបទាំងអស់108ហើយបើកំប្រួយឲ្យខ្លីមកមាន6ហើយបើខ្លីជាងនឹងតទៅទៀតទៅគឺមាន3មានកាមតណ្ហាភវៈតណ្ហាវិភវៈតណ្ហាហើយដែលសរុបខ្លីជាងនឹងតទៅទៀតគឺលោភៈមូលចិត្តលោភៈចេតសិកនឹងឯងនឹងខ្លីគឺអង្គធោគឺលោភៈនឹងហើយតណ្ហានឹងនោះអញ្ចឹងនៅក្នុងតណ្ហាដែលកើតឡើងអំពីវេទនាដោយតែបានរៀបរាប់សម្ដែងពីខាងដើមហើយគឺថាមកអំពីសេចក្តីការសោយនៅអារម្មណ៍ទាំងឡាយទាំងពួងនឹងវាបណ្ដាលឲ្យមានសេចក្តីប្រាថ្នាការសោយអារម្មណ៍នោះនោះណាវាធ្វើឲ្យយើងមានសេចក្តីប្រាថ្នាតែម្ដងដូចជានៅក្នុងខណៈຕົកលំបាកគឺថាត្រូវតែរកសុខអញ្ចឹងទៅណាហើយបើថាក្នុងខណៈបានសុខទេគឺថាចាំបាច់ត្រូវតែចង់បានសុខនឹងបន្ថែមទៀតនេះជាប្រកដីរបស់តណ្ហាជាធម្មជាតិដល់អញ្ចឹងហើយដល់ទៅសតិកោះពីនឹងដែលកាត់ផ្ដាច់នៅវេទនាមិនឲ្យវេទនានោះជាបច្ច័យដល់តណ្ហាបានពីព្រោះបានកំណត់ដឹងនៅវេទនានោះដោយប្រប័យហើយដូចជាភិក្ខុដែលលោកបានឃើញនៅវេទនាដែលជាសុខថាជាទុក្ខវេទនាវិញឃើញនៅវេទនាដែលជាទុក្ខថាជាកូនសឃើញនៅអទុក្ខមសុខវេទនាថាជារបស់មិនទៀងការឃើញនៅវេទនាដោយប្រប័យយ៉ាងនេះឯងឈ្មោះថាកាត់មិនឲ្យជាបច្ច័យដល់តណ្ហាទេពីព្រោះបានឃើញនៅវេទនានោះមិនទៀងហើយកាលណាបើវង្វេងនៅក្នុងវេទនាវង្វេងនៅក្នុងសុខវេទនាវង្វេងនៅក្នុងទុក្ខវេទនាវង្វេងនៅក្នុងអទុក្ខមសុខវេទនាឈ្មោះថាបើឱកាសឲ្យដល់តណ្ហាកើតឡើងធ្វើឲ្យតណ្ហាហ្នឹងមានកម្លាំងខ្លាំងណាស់ព្រោះមានវេទនាជាបច្ច័យតែបើសតិកើតឡើងឃើញវេទនាហ្នឹងជាសុខក៏ជាទុក្ខសំបីវេទនាជាសុខក៏ជាទុក្ខពីព្រោះអីវេទនាជាសុខហ្នឹងក៏គង់តែអស់ទៅក៏គង់តែសូន្យទៅធម្មតាអញ្ចឹងក៏អស់ចិត្តជាមួយនឹងសុខហ្នឹងអត់មានប្រាថ្នារកសុខជាអនាគតទៀតទេគឺតែអត់មានប្រាថ្នាតណ្ហាជាអនាគតទេអត់មានប្រាថ្នារូបជាអនាគតឲ្យជាយ៉ាងនេះយ៉ាងនោះសំឡេងក្លិនរូបផោថាពៈធម្មរម្មក្នុងអនាគតនឹងជាយ៉ាងនេះយ៉ាងនោះអត់ទេពីព្រោះបានឃើញនៅវេទនាបច្ចុប្បន្ននេះបានឃើញនៅវេទនាបច្ចុប្បន្ននឹងគឺត្រឹមតែជាវេទនានៅក្នុងវេទនានុបស្សនាសតបដ្ឋានឃើញត្រឹមតែជាវេទនាប៉ុណ្ណោះក្តៅត្រជាក់រឹងទន់តឹងកម្រើកញ័រសុខទុក្ខមិនសុខមិនទុក្ខនឹង
នៅជាកណ្ដាលហ្នឹងគឺជាវេទនាបំណោះហើយដែលមានការប្រែប្រួលទៅជាធម្មតាត្រង់ហ្នឹងដែលមានការសង្កត់ទៅលើវេទនាឃើញវេទនាហ្នឹងដោយបញ្ញាដ៏ប្រពៃក្នុងគណៈនៃការសោយនៅសុខវេទនាទុក្ខវេទនានោះនោះគឺថាក្រនតែសោយទេប៉ុន្តែមិនឲ្យជាបច្ច័យដល់តណ្ហាទៀតទេព្រោះមានសតិបណ្ណាសតិកើតឡើងហ្នឹងក៏រីរៀងប្រឆាំងជាមួយនឹងបាបសតិទេសាំងនិវរណាងនោះគឺថាសតិហ្នឹងគឺរីរៀងនៅនិវរណធម៌ទាំងឡាយទាំងពួងមានការមតណ្ហាជាដើមពីព្រោះបានឃើញនៅវេទនាដោយសតិតាមពិតសតិរលឹកតនឃើញវេទនាទាំងឡាយទាំងពួងនឹងប្រកបនៅក្នុងសច្ចធម៌ដែលមិនមែនជាសត្វមិនមែនជាបុគ្គលតួខ្លួនអីទាំងអស់ពាក្យថាវង្វេងនៅក្នុងវេទនាក៏ដោយសារតែសង្កល់ថាវេទនានោះជាខ្លួនការដែលសង្កល់ថាវេទនានោះនោះថាជាខ្លួនគឺត្រូវតែវង្វេងនៅក្នុងវេទនាហ្នឹងហើយយើងសង្កល់ថាវេទនាជាខ្លួនយើងយើងអ្នកសុខយើងអ្នកទុក្ខដូច្នេះក៏ត្រូវតែមានយើងដើម្បីបានសុខបានទុក្ខក្នុងអនាគតដែរពីព្រោះយើងសង្កល់នៅវេទនាពេលនេះថាជាយើងហើយយើងក៏ប្រាថ្នានៅវេទនាហ្នឹងបន្ថែមទៀតតណ្ហាដែលប្រាថ្នាហ្នឹងអត់មានប្រាថ្នាអីទេញាតិញោមតណ្ហាដែលកើតអំពីវេទនាហ្នឹងតណ្ហាកើតឡើងគឺប្រាថ្នាវេទនាហ្នឹងបន្ថែមទៀតហ្នឹងឯងណាតណ្ហាកើតអំពីវេទនាមែនទេញាតិញោមណាវេទនាបច្ចយាតណ្ហាតណ្ហាសេចក្តីប្រាថ្នាកើតមានព្រោះវេទនាជាបច្ច័យប៉ុន្តែនៅពេលដែលតណ្ហាកើតឡើងប្រាថ្នាវេទនាហ្នឹងប្រាថ្នាសុខវេទនាហ្នឹងដែរហ្នឹងឯងណាប្រាថ្នារោគសុខហ្នឹងហើយក៏ត្រូវការធ្វើអ្វីៗដើម្បីបានវេទនាហ្នឹងធ្វើយ៉ាងណាឲ្យបានសោមនស្សធ្វើយ៉ាងណាឲ្យបានសុខណាតណ្ហាហ្នឹងចាប់ផ្ដើមគិតត្រេះរិះថាធ្វើយ៉ាងណាឲ្យបានសុខវេទនាឲ្យបានសប្បាយរីករាយចឹងទៅនេះគឺជាគំនិតរបស់តណ្ហាហ្នឹងគឺប្រាថ្នានៅវេទនាវិញដដែលខ្លួនកើតអំពីវេទនាប៉ុន្តែប្រាថ្នារកវេទនាហ្នឹងហើយតណ្ហាមានបានប្រាថ្នារកទុក្ខវេទនាទេអត់ទេតណ្ហាហ្នឹងគឺប្រាថ្នារកតែសុខចង់បានសុខណាស់ចេះដែរចង់បានសុខប៉ុន្តែចេះរកសុខរកអីហ្នឹងគឺថារកសេចក្តីសុខហ្នឹងគឺថារកតែនៅក្នុងលោកហ្នឹងទេណារកនៅក្នុងលោកហ្នឹងគឺនៅក្នុងលោកភ្នែកលោកត្រចៀកលោកច្រមុះលោកអណ្តាតលោកកាយលោកចិត្តដែលជារបស់មិនទៀងជាទុកហ្នឹងគឺថាប្រាថ្នាប្រាថ្នារាវរកស្វែងរកសម្បើមណាស់ត្រូវការនៅវេទនានោះនោះតាមពិតក្នុងលោកនេះទីណាដែលអត់មានវេទនានោះអត់មានទេសត្វទីកន្លែងវេទនាកើតផ្លាស់ប្ដូរគ្នាជានិច្ចហើយកើតឡើងហើយញាប់ញ័រណាវេទនានឹងរលត់ទៅវិញទៅលឿនបំផុតណាលឿនបំផុតដូចជាក្រពេញទឹកដែលសំដែងពីថ្ងៃមុនថាដូចក្រពេញទឹកអញ្ចឹងវាឆាប់បែកទៅវិញព្រួយព្រួយហ្នឹងគឺថាវាឆាប់បែកឆាប់អស់ទៅវិញលឿនបំផុតសុខវេទនាសោយសុខបានប្រមាណផងក៏បាត់ទៅហើយអត់អាចយកមកវិញបានទេសេចក្តីសុខពីថ្ងៃម្សិលមិញអត់មានបានយកមកប្រើប្រាស់ក្នុងថ្ងៃនេះអីបានបន្តិច
បើមើលដូចជាពេលខ្លះញាតិញោមទាំងអស់គ្នាឈឺឈឺខ្លួនឈឺប្រាណឈឺចិត្តឈឺចាប់ឈឺសັບគ្រប់ទាំងអស់មកឈឺនឹងណាហើយយើងគិតឃើញថាពីថ្ងៃមុនខ្ញុំវាស្រួលខ្លួនពីថ្ងៃម្សិលមិញពីខែមុនអីចឹងខ្ញុំស្រួលណាស់ហើយយកសេចក្តីសុខពីថ្ងៃម្សិលមិញពីខែមុនយកមកប្រើប្រាស់ពេលដែលយើងឈឺវិញយកបានទេអត់ទេគិតថាថ្ងៃមុនទៅដើរលេងសប្បាយណាស់ឥឡូវនេះអង្គុយយំហើយស្រាប់តែយកវេទនាពីថ្ងៃមុនមកដូរវិញមកដាក់ដំណឹងវិញអត់បានទេនឹងគឺជាការប៉ັດអញ្ចឹងព្រោះអីព្រោះវេទនានោះរលត់ទៅអស់ហើយហើយដែលវេទនាជាសោកជាទុក្ខមិនសោកមិនទុក្ខនៅជាកណ្ដាលហ្នឹងដែលរលត់ទៅហើយហ្នឹងវាមិនអាចត្រឡប់មកជួបយើងម្ដងទៀតទេយើងមិនអាចរើសយកវិញបានទេវាបាត់ទៅហើយណាដូចជាក្រពេញទឹកដែលវារលាយទៅហើយយើងមិនអាចយកមកធ្វើសាថ្មីធ្វើមិនឲ្យកើតដូចដើមវិញទេសុខវេទនាដែលកើតឡើងហើយរលត់ទៅវិញយើងមិនអាចធ្វើឲ្យសុខវេទនាហ្នឹងកើតដូចដើមវិញទៀតបានទេវារលត់ហើយតែវេទនាកើតថ្មីកើតបន្តទេក៏មានសភាវៈលក្ខណៈនឹងប្រហាក់ប្រហែលនឹងមុនទៅទើបយើងគិតថាវេទនានឹងទៀងណាយើងសក់បានមួយម៉ោងអីចឹងទៅតែតាមពិតវេទនានឹងកើតរលត់តតគ្នាទៅទេជាបច្ច័យនឹងគឺទីអាស្រ័យពាក្យថាបច្ច័យគឺទីអាស្រ័យទីអាស្រ័យឬក៏របស់មួយដែលជំរុញរបស់មួយឲ្យកើតទៀតឈ្មោះថាបច្ច័យអញ្ចឹងណាដូចជាអីដូចជាចង្គៀងវាមានស្អីជាបច្ច័យខ្លះបើយើងនិយាយពីបច្ច័យថាមានប្រេងហ្នឹងហើយនឹងបច្ឆេះហើយអាស្រ័យគ្នាបច្ច័យហ្នឹងណាបច្ច័យប្រេងបច្ច័យបច្ឆេះហ្នឹងវាទៅមានភ្លើងមានភ្លើងឆេះទៅដោយសារបច្ច័យគឺប្រេងហើយហ្នឹងបច្ឆេះយើងប្រើពាក្យបច្ច័យអញ្ចឹងឧបមាអញ្ចឹងណាអញ្ចឹងប្រេងហ្នឹងវាជាបច្ច័យជំនួយដល់បច្ឆេះហ្នឹងឲ្យសើមទៅហើយទៅមានភ្លើងនឹងបានអញ្ចឹងវាបច្ច័យចឹងឲ្យយល់នៅប៉ណ្ណឹងហ្នឹងហើយថ្ងៃហ្នឹងយើងសិក្សាប៉ណ្ណឹងចុះឲ្យស្អែកយើងរៀនបន្តទៀតទេណាសូមអនុមោទនា